الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. أعوذ بالله من الشيطان الرجيم. وما كنتم تستترون أن يشهد عليكم سمعكم ولا أبصاركم ولا جنوبكم ولا جلودكم ولكن ظننتم أن الله لا يعلم كثيرا مما تعلمون مما تعملون وذلكم ظنكم الذي ظننتم بربكم أرداكم فأصبحتم من الخاسرين. نكنام سورة غافر سمتو نكنام سورة فصلت ayat ที่ 22 Allah Subhanahu wa ta'ala bani betul tha wa ma kuntum tastatiruna ay yashhada alaykum sam'ukum wala absarukum wala juludukum walakin dhanantum anna Allah la ya'lamu katsiran mimma ta'malun. Yani tha hai phu ne ke man ban la bang nu te ne pe dal phu ne sang tu akra ពូអ្នកមិនបានលះបង់អំពីត្រជារបស់ពូអ្នកអំពីភ្នែករបស់ពូអ្នកអំពីស្បែករបស់ពូអ្នកនោះទេផ្ទុយទៅវិញពូអ្នកមិនជឿជាក់នោះទេថាអល់ឡោះស៊ុបហានុតាឡាដឹងពីអ្វីដែលពូអ្នកធ្វើមានន័យថាពូអ្នកជឿថាអល់ឡោះមិនដឹងអំពីអ្វីដែលពូអ្នកធ្វើនោះទេនៅក្នុងអាយ៉ានេះអល់ឡោះសូឡាបានរំលឹកពីស្ថានភាពអ្នកដែលកាហ្វេនិងអល់ឡោះស៊ុបហានុតាឡាដែលពួកគាត់សាងទៅអាក្រក់ដោយចំហមានន័យថាពួកគាត់មិនខ្លាចមនុស្សមើលឃើញនោះទេនៅពេលដែលពួកគាត់សាងទៅអាក្រក់ហើយពួកគាត់ក៏មិនបានលះបង់ទង្វើរបស់គាត់ពីអវយវៈរបស់ពួកគាត់ដែរដោយសារពួកគាត់មិនជឿថាថ្ងៃគ្រាមិតអវយវៈរបស់គាត់អាចធ្វើសាក់សីប្រាប់អល់ឡោះសុបហានាឡាពីអវ័យដែលពួកគាត់ធ្វើនោះទេចាំបានចាំអាយ៉ាតអល់ឡោះប្រាប់ថាម៉េចវ៉ាឡាគិនវ៉ានន្ទុមអិនអល់ឡោះឡាយ៉ាឡាមូគាធីរ៉ាមីម៉ាតាមលូនប៉ុន្តែពួកអ្នកគិតថាពួកអ្នកជឿជាក់ថាអល់ឡោះមិនដឹងភាគច្រើននៃអ្វីដែលពួកអ្នកធ្វើនោះទេនេះថាជាការគិតខុសរបស់ពួកអ្នកចឹងការដែលណាដកាហ្វៀរក៏មិនជឿជាក់ជីវិតថ្ងៃអាខិរ៉ាតក៏មិនជឿជាក់ពីសមត្ថភាពដ៏ធំធេងរបស់អល់ឡោះស៊ុបហានុតាឡាដែលអាចឲ្យអវយវៈរបស់ពួកគាត់និយាយកើតនៅថ្ងៃគ្រាមិតព្រោះថានៅក្នុងទុនយាអល់ឡោះសូឡាមានសមត្ថភាពឲ្យបណ្ដាតចេះនិយាយអញ្ចឹងនៅថ្ងៃគ្រាមិតអល់ឡោះសូឡាចង់ឲ្យអវយវៈណាមួយនិយាយក៏អល់ឡោះសូឡាមានសមត្ថភាពដូចគ្នាព្រោះថានៅក្នុងទុនយាយើងបានឃើញច្បាស់ទៅតោងនឹងភាពជាក់ស្ដែងដែលយើងមើលឃើញគឺអណ្ដាតនៅក្នុងទុនយាគឺអាចនិយាយបានចឹងនៅពេលដែលអល់ឡោះសូឡាចង់ឲ្យអ្វីណាមួយផ្សេងនិយាយគឺវានឹងនិយាយតាមអ្វីដែលអល់ឡោះសុបហានុតាឡាចង់បានចាំបានជាមានអ្នកខ្លះនៅថ្ងៃគិយាមិតពេលគេវៀងគាត់ទៅវិលម៉ាសាតមានអ្នកខ្លះគឺដើរនៅលើមុខរបស់ពួកគេសួរថាដើរនៅលើមុខយ៉ាងម៉េចកើតធម្មតាមនុស្សនៅក្នុងទុនយាគឺដើរដោយជើងយើងដើរដោយប្រើជើងប៉ុន្តែនៅខែគីយ៉ាម៉ាត់មានអ្នកខ្លះដើរដោយមុខដោយសារទៅអក្រក់ដល់ពួកគាត់សាវអល់ឡោះសាឡាបានតបស្នងដល់ពួកគាត់អញ្ចឹងអល់ឡោះដែលមានសមត្ថភាពឲ្យជើងយើងដើររួចនៅក្នុងទុនយានៅខែអាខិរ៉ាតអល់ឡោះសាឡាមានសមត្ថភាពឲ្យមុខរបស់គាត់ដើរហើយមានអ្នកខ្លះពេលដែលគេវៀងទៅគឺរូបរាងរបស់គាត់តូចល្អិតដូចជាក្របធញ្ញជាតិតែវាមកសោតសានភាពអ្នកដែលតកពុះនៅក្នុងទុនយាអញ្ចឹងសួរថាតើបើសិនជាខ្លួនគាត់ទាំងមូលមានក្បាលមានខ្លួនមានដៃមានជើងប៉ុនក្របធញ្ញជាតិសួរថាអាចខ្លាចជាមនុស្សយ៉ាងម៉េចកើតហើយដើរយ៉ាងម៉េចកើតនៅថ្ងៃនោះសមត្ថភាពរបស់អល់ឡោះស៊ុបហានុតាឡានៅក្នុងទុនយាអល់ឡោះសូឡាមានសមត្ថភាពធ្វើឲ្យមកលោកខ្លះតូចដូចជាមូស
ដូចជាសត្វល្អិតផ្សេងៗតូចប៉ុន្តែនៅក្នុងខ្លួនវាមានប្រព័ន្ធដំណើរការអាចដំណើរការបានធម្មតាចឹងអ្នកដែលមានសមត្ថភាពនៅក្នុងទនីយដែលយើងមើលឃើញឲ្យសត្វខ្លះដើរគេឃើញថាដូចជាសត្វពស់អីវាអត់មានជើងទេប៉ុន្តែវាអាចប៉ះទីបានដែរសត្វខ្លះមើលឃើញនៅពេលយប់សត្វខ្លះមើលឃើញតែពេលថ្ងៃសត្វខ្លះដើរដោយជើង4សត្វខ្លះដើរដោយជើង2ចឹងមិនចម្លែកទេដែលអល្លោះសម្រាប់ប៉ះដូរនៅថ្ងៃគ្រាមិតតាមអ្វីដែលអល្លោះសម្បន្ទាឡាចောင်းចង់បានចឹងនៅពេលដែលអល្លោះសម្បន្ទារំលឹកថាអវយវៈចេះនិយាយនៅថ្ងៃគ្រាមិតដើម្បីធ្វើសាក្សីពីអ្វីដែលមនុស្សបានធ្វើចឹងវាមិនជារឿងចម្លែកសម្រាប់អ្នកដែលមានអ៊ីម៉ានទេព្រោះគាត់ជឿជាក់ពិតប្រាកដចំពោះសមត្ថភាពរបស់អល្លោះសុផាណូតាឡាអល្លោះមានសមត្ថភាពផ្លាស់ប្ដូរស្ថានភាពយើងកាលនៅក្នុងផ្ទៃម្ដាយមនុស្សអាចរស់បាននៅទីកន្លែងតូចចង្អៀតមួយក្នុងផ្ទៃម្ដាយរបស់គាត់នៅក្នុងស្បូនក៏អាចរស់បានមែនទេក្រោយមកអល្លោះសម្រាប់ផ្លាស់ប្ដូរទីកន្លែងរបស់គាត់នៅក្នុងឌុនយ៉ាឲ្យមានលក្ខណៈធំទូលាយរស់នៅក្នុងឌុនយ៉ាកាលនៅក្នុងផ្ទៃម្ដាយពួកគាត់មើលមានភ្នែកមើលមិនឃើញអល្លោះសម្រាប់ក្រោយពេលដែលឲ្យគាត់កើតចេញមកឌុនយ៉ាគឺឲ្យភ្នែកគាត់មើលឃើញកាលនៅក្នុងក្នុងផ្ទៃម្ដាយពួកគាត់ទទួលទានអាហារអត់កើតាមមាត់គឺរស់ដោយសារការចិញ្ចឹមពីម្ដាយតាមរយៈតោងចិត្តរបស់គាត់ហើយក្រោយពេលចេញពីឌុនយ៉ាពួកគាត់ទទួលទានអាហារដោយមាត់របស់គាត់នេះជាស្ថានភាពដែលប្រែប្រួលសូម្បីតែនៅក្នុងឌុនយ៉ាចឹងនៅថ្ងៃអាខិរ៉ាតការវិវត្តការផ្លាស់ប្ដូរតាមអ្វីដែលអល់ឡោះសម្រាប់ចង់បានវាជារឿងដែលងាយស្រួលបំផុតចំពោះអល់ឡោះសុផាណូតអល់ឡោះចឹងអ្នកដែលការហ្វៀតអល់ឡោះប្រាប់ថាពួកគេមិនលាក់បាំងទេពីប្រការអាក្រក់របស់ពួកគេមានន័យថាទង្វើអាក្រក់ដែលពួកគេសាងគឺពួកគេមិនលាក់បាំងទេដោយសារពួកគាត់អត់ជឿថាទង្វើអាក្រក់របស់គាត់នឹងត្រូវគេកត់ត្រានឹងត្រូវគេយកមកជំនួសជំរះគាត់ពួកគាត់គិតថាក្រោយពេលដែលស្លាប់ពីឌុនយ៉ាទៅចប់ចាំបាននៅក្នុងអាយ៉ាតអល់ឡោះប្រាប់ថាអ្វីក៏ទុំតស្តាទីរូនអាយាឈាដអាឡៃគុំសម្អ៊ុគុំវ៉ាឡាអបសារគុំវ៉ាឡាជូលូគុំឯថាពួកអ្នកមិនលាក់បាំងទេទុយទៅវិញពួកគាត់អ្នកខ្លះគាត់ធ្វើអាក្រក់ដោយចំហជាមួយអ្នកដទៃដោយពួកគាត់មិនក្រៃរអាទេដោយសារពួកគាត់មិនជឿជាមួយថ្ងៃអាខិរ័តពួកគាត់គិតថាក្រោយពេលស្លាប់គឺអ្វីៗហ្នឹងក៏ឡងគាត់ប៉ុន្តែការពិតគឺមិនដូចអ្វីដែលពួកគាត់គិតនោះទេវ៉ាឡាលីគុំដនគុំលាឌីដនតុមរ៉ាប់ប៊ីគុំអរដាគុំហ្វអស្បះតុមីនខាសរីនអល្លោះប្រាប់ថារិសាការគិតអាក្រក់របស់ពួកអ្នកបែបនោះហើយជាមួយម្ចាស់របស់ពួកអ្នកទៅធ្វើឲ្យពួកអ្នកអន្តរាយហើយពួកអ្នកស្ថិតនៅក្នុងចំណោមអ្នកដែលខាត់បងទាំងឡាយដោយសារការគិតខុសរបស់ពួកអ្នកដោយសារការគិតអាក្រក់របស់ពួកអ្នកចំពោះអល្លាហ៍ស៊ុបហានាតាឡាទៅធ្វើឲ្យពួកអ្នកវិនិច្ឆ័យអន្តរាយនៅថ្ងៃដែលជួបនឹងអល្លាហ៍ស៊ុបហានាតាឡាជាធម្មតានៅក្នុងអ៊ីកូស៊ី1អល្លាហ៍សាឡាបានបញ្ជាក់ប្រាប់ថានៅក្នុងអ៊ីកូស៊ីដែលនប៊ីបានដឹកការពីអល្លាហ៍សាឡាថាអល់ឡោះបានបញ្ជាក់ប្រាប់ថាអណាអិនដវ័ននីអាប់ឌីប៊ីមានន័យថាយើងគឺអាស្រ័យទៅតាមការគិតរបស់ខ្ញុំរបស់យើងមកជាមួយយើងមានន័យថាអល់ឡោះនឹងតបស្នងជាមួយយើងតាមអ្វីដែលយើងគិតជាមួយអល់ឡោះសុផានូតាឡាណាដល់គាត់គិតល្អជាមួយអល់ឡោះមានអ៊ីម៉ានជាមួយអល់ឡោះគិតល្អជាមួយអល់ឡោះអល់ឡោះនឹងតបស្នងល្អដល់គាត់ប៉ុន្តែអ្នកដែលគាត់គិតអាក្រក់ជាមួយអល់ឡោះសុផានូតាឡាអល់ឡោះសុផានូតាឡាក៏នឹងដាក់ទណ្ឌកម្មជាមួយគាត់ដូចគ្នាតែមិននិយាយថាអ្នកខ្លះគាត់ពេលជួបប្រទះនឹងបលាគាត់គិតថាអល់ឡោះសូឡាដូចជាអត់យុត្តិធម៌ជាមួយគាត់ទេខំធ្វើល្អប៉ុណ្្នឹងហើយនៅជួបប្រទះនឹងបលាមិនចេះចប់អ្នកខ្លះកាហ្វេអ្នកខ្លះធ្វើសេរិចអល់ឡោះសូឡាកាន់តែផ្ដល់ទ្រព្យសម្បត្តិឲ្យគេកាន់តែផ្ដល់អំណាចឲ្យគេកាន់តែផ្ដល់កិត្តិយសឲ្យគេចំណាយគាត់ខំសម្យ៉ាងខំបួសខំសកាត់ប៉ុន្តែជួបប្រទះបលាមិនចេះចប់នេះជាស្ថានភាពរបស់អ្នកដែលគ្មានការអត់ធ្មត់អ្នកដែលមានអ៊ីម៉ានខ្សោយដែលគាត់គិតអវិជ្ជមានចំពោះអល់ឡោះសុផាណូតាឡាហើយគាត់ត្រូវដឹងថានៅពេលដែលគាត់គិតបែបណាចំពោះអល់ឡោះអល់ឡោះនឹងអនុវត្តបែបនោះចំពោះគាត់អញ្ចឹងបើគាត់មានការអត់ធ្មត់សូមឌូអាពីអល់ឡោះសុផាណូតាឡាឲ្យរួចផុតពីបលានោះអល់ឡោះសុផាណូតាទទួលយកឌូអារបស់គាត់ប៉ុន្តែនៅពេលដែលគាត់គិតថាអល់ឡោះទម្លាក់បលាលើគាត់រហូតអល់ឡោះនឹងអនុវត្តបែបនោះចំពោះគាត់អល់ឡោះនឹងធ្វើបែបនោះចំពោះគាត់តាមអាចសហាយដល់នាវិរិកាពីអល់ឡោះសុផាណូតាឡា
Chúng mình nhớ chuyện này Islam cứ chăm bài từ tới kết là o chỉnh vụ Allah subhanahu wa ta'ala. Với đó Allah có tra sản phẩm dưỡng cứ đâm bệnh dưỡng là o. Miên hai phong nơi phía khao đã dưỡng một đừng. Chứ những từ tới từ tôi dấu nơi ở với đó Allah subhanahu wa ta'ala có tra mà chỉnh vụ dưỡng hay kết với chỉ miên chỉ nơi chỉnh vụ Allah subhanahu wa ta'ala. Allah mong tờ lâm là dưỡng thị, mong ổng phiên là dưỡng thị. Miên thầy dưỡng thế đang ổng phiên là thôn ảnh. Miên thầy dưỡng thế đang ổng phiên là Allah subhanahu wa ta'ala. Allah prabh tha fa'i yasbiru fannaru mathwallahum wa yasta'atibu famahum minal mu'tabin. Mình thầy bà sân và phụ khót ọt một bàn đưa một ọt một bàn của đáy có phương ở rũ cứ chỉ thị của lai sạp phụ kê đáy. Mình thầy nạ đặt phương bài nụ nạ đặt phương từng vợ cọ nạ đặt ca phiệt nạ đặt sửa rách nạ đặt bệnh trang nạ Allah sạp phụ kê đáy nạ đặt tiêu chụp ngay ở khai rát. Lập ra thà là tập hợp trong cõi rồi mà phụ cốt cứ than ở rủ. Tu chỉ phụ cốt trom ban rồi mà trom ban có phụ cốt quyết chỉ bớt xây vì năng đại. Vậy sao thì bu phàm hùng minh al mọt thề bin hai phần sau phụ cốt sum ông qua co sum ở rủi phật bị adab có phụ cốt minh ở nam mà lại minh sự mặt phía chuôi phụ cốt ở rủi phật bị adab lại hai ông qua co sum vỡ tờ lóc mà rộng đồn giá với nhà bay sang từ ngôi lõ có phụ cốt lấy minh ở ca thiệt đại. Chẳng sao phía và phụ cốt cứ nếu không tôn nhớ chỉ phê về lý Allah đó là cả dừng phước khó chẳng nào có đói cần là tao bắt tay chỉ muốn Allah xong đó Allah nơi ta được tự nhiều người dân thất nơi ti còn lái đã Allah xong đó xa là bọn ti còn lái đã Allah xong đó là cả còn ta nơi phê đã là dân mà đào hai rồi vậy thì ngóc cứ tự bắn bật tu chỉ ủng vô co chẳng nào có đói nhưng đang tha ca sai dùng mà ba hali nào được cả nơi phê là còn dùng dù tức này là có hô chênh máu cứ chỉ chìm ông vô có sống bị Allah subhanahu wa ta'la ai bán vô tà la mở ra tôn gia mình nằm bây bán sang tù lỡ phần tay phụ khót phát biến ở các thiệt thị đó là phụ khót trom lệch bán phụ khót sống ai mà lại cắt là nơi thay đại xa chỉ hành năm ông vô có sống bị Allah subhanahu wa ta'la hô để chỉ vô được phụ khót phụ khót có ác sự thâm được cái này phụ thần này sẽ lạp tiền được cái ác khởi cái ao bể này dùng cát sa tham ấy cứ lấy miếng sáp tiệt tiếng nạ này không sủa gai Allah sủa gai lấy sáp tiếng nạ này không nở gai rồi bảo Allah sủa gai lấy sáp trên này chỉ than ở phía rồi bảo nạ này cái khai ra cứ phục cốt đừng trai rúa chỉ âm mật miếng này khác hal or bạc cốt bạc cao or bạc cốt cứ cốt từ tuôn ban chỉ bị chém căn đờ ở bạc sa lang có bạc tai có miếng này khác bạc cao akro or bạc cốt cứ căn tai bạc thay mười cốt ở da bạc cốt cứ căn đờ bạc thay ពីមួយប្រភេទទៅមួយប្រភេទកាន់តែមានភាពខ្លាំងក្លាឡើងអញ្ចឹងទណ្ឌកម្មនៅថ្ងៃអាខិរ៉ាតគឺមានភាពខ្លាំងក្លាបំផុតហើយវាក៏មិនមែនជាទណ្ឌកម្មមួយប្រភេទដែរគឺរាប់រយរាប់ពាន់រាប់លានរាប់សែនប្រភេទយើងមិនដឹងទេគឺមានតែអាឡោះសុបហានអូតាឡាអញ្ចឹងមានទណ្ឌកម្មនៃការដុតមានទណ្ឌកម្មនៃការវាយដំមានទណ្ឌកម្មដោយអ្វីអ្វីផ្សេងសពបែបយ៉ាងនៃថារូបភាពតនកម្មនៅថ្ងៃនោះគឺអល់ឡោះសាឡាបានកំណត់ជាស្រេចសម្រាប់អ្នកដែលប្រឆាំងនឹងអល់ឡោះសុបានអត់ទៅហើយស្ថានភាពវាគឺធ្ងន់ធ្ងរបើយើងប្រៀបធៀបអាដាបនៅក្នុងជាហានមហើយនឹងក្នុងទុនយាវាឃើញថាខុសគ្នាដោយមេឃនឹងដីទុនយានេះស្ថានភាពលំបាកបំផុតនៅក្នុងទុនយាគឺបើប្រៀបធៀបនឹងជាហានមវាដូចជារឿងដែលស្រាលរឿងដែលមិនលំបាកសម្រាប់តែបន្តិចជាងឯបានជាអ្នកដែលរស់នៅដែលទទួលបានអ្នកម៉ាត់ច្រើនបំផុតពីអាឡោះសាឡាក្នុងឌុនយាហើយគាត់ជាអ្នកកាហ្វេតនៅថ្ងៃគីយ៉ាម៉ាត់គេយកគាត់បញ្ចូលក្នុងនរកាហើយគ្រាន់តែចូលដល់គេដកគាត់ចេញវិញគ្រាន់ទម្លាក់ចូលដល់ហើយគេដកគាត់ចេញវិញគេសួរគាត់ថាតើអ្នកឯងពីមុនមកធ្លាប់សុបាយរីករាយឬអត់គាត់ថាអតីតតាំងពីគាត់កើតមកគឺស្គាល់តែអាហ្សាបមិនដែលស្គាល់ភាពរីករាយសូម្បីតែម្ដងដោយសារភាពខ្លាំងក្លានេះអាហ្សាបក្រនដែរទម្លាក់ចូលទៅហានរੂហើយលើកមកវិញគឺធ្វើឲ្យពួកគាត់ភ្លេចទាំងអស់អ្នកមកទាំងឡាយដែលគាត់ទទួលបានគាត់គិតថាគាត់តាំងពីកើតមកគឺស្គាល់តែភាពវេទនាដែរស្គាល់ភាពងាយស្រួលនឹងគេទេនេះជាស្ថានភាពនៅក្នុងឋានរੂរបស់អាឡោះសុបានរ៉ាសុំដូអាពីអាឡោះសុបានរ៉ាឲ្យការពារយើងទាំងអស់គ្នាអំពីឋានរੂរបស់អាឡោះសុបានអូតាឡាالله بني متول تا وقيضنا لهم قرناء وزينوا لهم ما بين أيديهم وما خلفهم وحق عليهم القول في أمم قد خلت
من قبلهم من الجنس والإنس إنهم كانوا خاسرين มีนิทานยังบ้านสมรู้ยังบ้านริบชอบไอ้นักกาเฟตในมัดแพะในกูกรนำไว้ไอ้นักแตงโนคือสมรู้ไอ้ผู้เกตบตายไอ้ผู้เกในเอาไว้ดันในปีมุกผู้เกในเอาไว้ดันในปีกราผู้เกมีนิทานต่างวัวกระได้ผู้เกซ่าในขนมตุนเยอะจุบุนเนี่ยดันกาเฟตในอัลลอฮ์สุลัยในขนมยันอัลลอฮ์พระท้าอัลลอฮ์สมรู้ไอ้ผู้เกมีนกูกรนจิตชัยตอนมนุษย์ยังกรุบกรอบดักการเมาเป็นได้บุคคลมันเนี่ยการเมามันเนี่ยคือมีชัยตอนมันเนี่ยในชีวิตก่อนมีมาเลย์การมันเนี่ยในชีวิตก่อนชัยตอนคือเอาทิ้งก่อนจะรับกับอัครชัยตอนคือเอาทิ้งก่อนจะรับกับอัครให้เจ้าทั่วบ้านก่อนจำในประการนั้นอัลลอฮฺสุบานตะละมันเจ้าอัยพะพอละกอดมลัยกะในชีวิตกอดคืออัลลอฮ์ซุบฮานะฮูวะตะอาลาอัยในทายรักษากอดกาปีกอดปีประกาศอักรนั้นจึงเนดาลกาฟิรซัยฏอนในชีวิตกอดนั้นคือตบตาให้กอดเมื่อเคยประกาศอักรนั้นคือทายชีประกาศละออที่ว่าเราประทับว่ากัยยับนาละฮุมกุรอนะยึกบานสมรู้ឲ្យผู้เกในผู้กอดปีซัยฏอนในชอบជាមួយผู้เกว่าใจเย็นูละหุ่มให้ชัยตานั่นคือตบตายไอ้ผู้กอดในประกาศกระไอ้ผู้กอดเมื่อคืนท่าละอ้อให้ประกาศละอ้อไอ้ผู้กอดเมื่อคืนท่ากระไอ้ในความเขาท่าสัญญาวันปัญญาไอ้บัวบานปัญญาไอ้สกัดคำราศีหอดจะงอบยอดตาไอ้เนี่ยตัดใจเช่นกลุ่มนัดตั้งอันนั่นคือมาไปชัยตานกลุ่มนัดตั้งอันนั่นคือมาไปชัยตานแต่ตบตายแต่ลบเลี้ยงผู้กบาร์บกอดผู้งูผู้กบาร์บกอดอะไรเก็บแบบนู้นแล้วพระท่าวิจิเนี่ยตบตายตึงเวอร์ในปีมกมันปีกราวิภูเกย์ว่าฮักกาเลห์มุลกาวลุฟีอุมามิงกอดะคาเลตอัลลอฮ์ประทานอาดับคือบานทะเลภูเกย์โดยจากบานทะเลอุมัดชนนมุนมินาจินเนวัลอินส์ในปุจินให้หนุ่มนุ่งเอ็นน้องกาโนคาสิรินเป็นประการนักอุกอดคือจินดาขัดบองท่านนักข่าวจุนามนักขัดบองจะได้ขนมอายัดนี้ยึดคิดทามนุษย์นึกไปได้อัลลอฮ์สุลัยช่างไอ้กอดบ้านละออัลลอฮ์นั่งสมรู้ไอ้กอดในเนตได้จุงวิงกอดเนตได้จิมัดแพร่ระบกอดเนตได้จุงวิงกอดคือจิมนุละออได้รุมเลิกกอดที่ประกาศละอจุงรุ่งกอดแต่ระบกาศละอให้หนึ่งห้ามกอดกอดที่ประกาศอักระปัจจัยเนตได้อัลลอฮ์สุลัยช่างไอ้กอดอักระอัลลอฮ์สุลานุสบรูลมนุษย์ในนั้นจึงมีก้อนที่จึงมีอักระจึงมีเรื่องตัดจัดก้อนเลยประกาศอักระนั่งบนตึกบนอาก้อนเลยประกาศละอ่อแต่มันยึดจิตอิสลามตะวันเกจึงมีเรื่องเอายกชะตุกได้ในขนมการหรือมัดแทะหรือนักใส่กบรู้ท่าจิตธรรมดามนุษย์คือก้อนมีตุ่มโน่ตาตามัดแทะประกอบนบีมีสัทธาอัลมารุอัลลอฮีนิคอลีลีฮีมีท่ามนุษย์ครบรู้คือท่านเลือกศาสนามัดแพร่ระบกอดน่าระกอดสลายท่านนั่นเลยตุ่มล้อมัดแพร่ระบกอดเจ้าวันนี้เคยท่าเส้นมัดแพร่ระบกอดชีน่าซาเลยเจ้ามันเจ้าคือก้อนมันคือตัวเราติดปลีกกาละอ่อนปัตตาบอกมัดแพร่ระบกอดชีมันเอากระเจ้ามันเจ้าคือก้อนหนึ่งร่องติดปลีกกระปีมัดแพร่ระบกอดอัลลอฮฺบานีมัตุลเจ้าท่าบอกว่าละลัดีนักฟารูلا تسمعوا لهذا القرآن والغو فيه لعلكم تغلبون من ثنا ركافة تغلب بكون يتها شو كنا كم سنا القرآن هاي شو كنا لولا نبي لك سور القرآن سكم ثا كنا نعند تطول شيء جمنا تسان في بنا كافة نبي لك بكون أسمع تفيب نكرون كا تجيج نكرون كا نوم مو نفطان ដើម្បីប្រឆាំងនឹងកូរ៉ានគឺពួកគាត់ធ្វើនៅទង្វើអត់ប្រយោជន៍ធ្វើនៅទង្វើដែលរំខានដល់អ្នកដទៃអំពីការស្ដាប់អំពីការស្វែងយល់អំពីកូរ៉ានអញ្ចឹងតាំងពីសម័យកាលនាប៊ីនិយាយថាអ្នកកាហ្វេក៏បានប្រាប់គ្នាថាកុំស្ដាប់កូរ៉ានហើយឡូឡានៅពេលដែលគេសូត្រកូរ៉ានសង្ឃឹមថាពួកណានឹងទទួលជ័យជំនះមានថានៅពេលដែលពួកណាឡូឡាស្រែកឡូឡាទៅ
អ្នកដែលសូត្រកូរ៉ានណាប៊ីសសឡាមដែលសូត្រកូរ៉ានដែលដាវ៉ាពួកគាត់នឹងប្រជុំទង្វើនឹងនេះជាការកិតរបស់ពួកគាត់នេះជាការកិតរបស់ពួកគាត់នៅសម័យយើងក៏ចឹងដែរអ្នកដែលគាត់ថាត់នៅក្រោមការគ្រប់គ្រងរបស់សៃតានថាត់នៅលើមាគាខោពួកគាត់ហាមគ្នាអំពីការស្ដាប់កូរ៉ានអំពីការស្ដាប់ហាឌីសណាប៊ីសសឡាឡោះអាឡៃដោយសារអីគេពួកគាត់ខ្លាចកាលណាគេស្ដាប់ទៅគេនឹងស្វែងយល់ពីបន្ទូលរបស់អាឡាហ៍ស៊ូបហានាហូវតាឡាអញ្ចឹងសៃតានរារាំងបរិវាររបស់វាមិនឲ្យស្ដាប់ទេប្រការដែលត្រឹមត្រូវគេឃើញថាវាណាខ្លះបាននិយាយរឿងនិទានបាននិយាយរឿងទុនយ៉ាបាននិយាយរឿងមិនត្រឹមត្រូវពីសាសនារបស់អាឡាហ៍ស៊ូបហានាហូវតាឡាពួកគាត់ជឿចិត្តស្ដាប់ប៉ុន្តែបាននិយាយរឿងត្រូវពីអាឡាហ៍និយាយពីកូរ៉ាននិយាយពីហាឌីសណាប៊ីពួកគាត់អត់ចង់ស្ដាប់ទេព្រោះថាប្រការហ្នឹងគឺយ៉ាងម៉េចកាលណាស្ដាប់ទៅគឺដូចបោះអក្រាតគាត់ខ្លួនឯងចឹងព្រោះថាអល់ឡោះស្ដាប់បោះអក្រាតស្ថានភាពអ្នកដែលកាហ្វេរស្ថានភាពអ្នកដើរមូណាហ្វេរស្ថានភាពអ្នកដើរនៅលើមាគាដើរមិនត្រឹមត្រូវចឹងពួកគាត់គឺមានការលំបាកបំផុតនៅពេលដែលស្ដាប់លើកូរ៉ានសម័យតែមុនមូណាហ្វេរនៅសម័យកាលណាប៊ីគឺពួកគាត់ខ្លាចនៅពេលដែលស្ដាប់លើកូរ៉ានពួកគាត់អល់ឡោះស្ដាប់បោះអក្រាតពួកគាត់ចឹងអ្នកខ្លះដែលជាបរិវាររបស់សៃតានពួកគាត់ក៏ហាមឃាត់គ្នាហើយពួកគាត់ផ្ដាំផ្ញើគ្នាតរហូតមិនអោយអ្នកដែលជាបរិវាររបស់គាត់ស្ដាប់ការបកស្រាយកូរ៉ានទេមិនអោយស្ដាប់ការបកស្រាយវីហាឌីសណាប៊ីទេសួរថាមានអីទៀតសាសនាអ៊ីស្លាមគឺវ៉ាហីដែលមកដល់ពីអល់ឡោះស្លាគឺកូរ៉ានហើយនឹងស៊ុនណាចុះបើគាត់បិទត្រចៀកស្ដាប់ពីកូរ៉ានមានស៊ុនណាសួរថាមានវ៉ាហីណាមកដល់គាត់គឺមានតែមកពីសៃតានគឺមានតែមកពីសៃតានអញ្ចឹងធ្វើឲ្យគាត់ពីមួយថ្ងៃទៅមួយថ្ងៃកាន់តែឃ្លាតឆ្ងាយពីមាគាត្រឹមត្រូវពីមួយថ្ងៃទៅមួយថ្ងៃគឺកាន់តែវង្វេងហើយពួកគាត់នៅមានមោទនភាពថាពួកគាត់ឋិតនៅលើមាគាដែលត្រឹមត្រូវមាគាដែលត្រឹមត្រូវរហូតដល់ពួកគាត់ស្ដាប់ទៅជួបនឹងអល់ឡោះស៊ុបហានាហូវតាឡាចឹងឃើញថានៅដល់អល់ឡោះស៊ុបហានាហូវតាឡាគាត់ឲ្យឋិតនៅលើមាគាត្រឹមត្រូវគឺគាត់ត្រូវធ្វើអំណរគុណចំពោះអល់ឡោះស៊ុបហានាហូវតាឡាព្រោះមានមនុស្សជាច្រើនស្ដាប់លើបន្ទូលរបស់អល់ឡោះប៉ុន្តែពួកគាត់មិនយល់ទេមានមនុស្សជាច្រើនស្ដាប់លើភាសារបស់ណាប៊ីប៉ុន្តែពួកគាត់មិនយល់ពីអត្តន័យរបស់ភាសាណាប៊ីទេអញ្ចឹងពួកគាត់ស្ដាប់លើដូចជាមិនលើមានថាស្ថានភាពពួកគាត់ដូចអ្វីដែលអល់ឡោះបានពណ៌នានៅក្នុងកូរ៉ានគឺកោថ្លង់ពីការពួកគាត់លើកូរ៉ានប៉ុន្តែមិនទទួលផលពីកូរ៉ានទេលើហាឌីសណាប៊ីមិនទទួលផលពីហាឌីសណាប៊ីសសឡាមទេចឹងស្ថានភាពគាត់ជាមួយអល់ឡោះពមានថាបលានូឌីកានលឌីនកាហ្វារូអាដាបានសាឌីដាវលានជាស៊ីនហុំអស្វអលឌីកានូយ៉ាមលូនមានថាយើងនឹងឲ្យអ្នកដែលកាហ្វេទាំងឡាយព្រោះរសជាតិអាដាបដែលខ្លាំងខ្លៅបំផុតហើយយើងតបស្នងដល់ពួកគេនៃការតបស្នងដល់នៅតនកម្មដែលអាក្រក់ជាងអ្វីដែលពួកគេបានសាងមានន័យថាអល់ឡោះពុំមានអ្នកដែលរំខានអំពីការស្ដាប់កូរ៉ានរំខានអ្នករតីអំពីការស្ដាប់កូរ៉ានរារាំងអ្នករតីអំពីការស្ដាប់កូរ៉ានដោយអាសាបយ៉ាងធ្ងន់ធ្ងរទាំងនៅក្នុងឌុនយ៉ាហើយនិងនៅថ្ងៃអាខិរ៉ាត់ចឹងអ្នកដែលមានចេតនាអាក្រក់ចំពោះកូរ៉ានចំពោះសុនណាគឺត្រូវបានព្រមានដោយអាសាបយ៉ាងធ្ងន់ធ្ងរទាំងនៅក្នុងឌុនយ៉ាហើយនិងនៅថ្ងៃអាខិរ៉ាត់ ذَلِكَ جَزَاءُ أَعْدَاءِ اللَّهِ النَّارُ لَهُمْ فِيهَا دَارُ الْخُلْدِ جَزَاءً بِمَا كَانُوا بِآيَاتِنَا يَجْحَدُونَអល់ឡោះប្រាប់ថានោះគឺការតបស្នងបែបនោះគឺសម្រាប់សត្រូវរបស់អល់ឡោះស៊ុបហានាហូវតាឡាគឺឋាននរកហើយពួកគេនឹងត្រូវនៅទីនោះជាអមតៈជាការតបស្នងជាមួយអ្វីដែលពួកគេប្រឆាំងនឹងបតាងបតាងរបស់យើងមានថាលទ្ធផលចុងក្រោយរបស់គាត់គឺឋាននរកជាអមតៈដោយសារពួកគាត់ប្រឆាំងដោយសារពួកគាត់បដិសេធនឹងអាយត្តរបស់អល់ឡោះស៊ុបហានាហូវតាឡាوقال الذين كفروا ربنا أرنا الذينربنا أرنا الذين أضلانا من الجن والإنس نجعلهما تحت أقدامنا ليكونا من الأسفلين نرى كافية تنغلاي نرى بچانغ نرسول تنغلاي نرى بيدعكي
បញ្ចូលពួកគាត់ទៅក្នុងឋានៈរូបរបស់អាឡាហ៍ស៊ុនឡាពួកគាត់រង្វល់ក៏សុំពីអាឡាហ៍ថារ៉ាប់បានាអរីណាលាដៃនីអដលឡាណាអាឡាហ៍ស៊ុនឡាសុំអាឡាហ៍ឲ្យខ្ញុំមើលឃើញអ្នកទាំងពីរដែលធ្វើឲ្យខ្ញុំវង្វេងទាំងមនុស្សទាំងជនព្រោះថាសេតានគឺមានពីមនុស្សនិងជនជនដែលដឹកនាំទៅរកប្រការអាក្រក់ជាសេតានហើយមនុស្សដែលដឹកនាំគ្នាទៅរកប្រការអាក្រក់ក៏ជាសេតានចឹងអ្នកដែលធ្វើប្រការអាក្រក់តាមអ្នកដទៃនៅក្នុងទុនយានៅថ្ងៃអាខិរ៉ាតគាត់ចង់ឃើញមុខជនដែលដឹកនាំគាត់ទៅរកប្រការអាក្រក់ហើយគាត់ចង់ឃើញមនុស្សដែលដឹកនាំគាត់ទៅរកប្រការអាក្រក់នៅក្នុងទុនយាNaj'aluhuma tahta aqdamina liyakuna min al-asfalin namai jeung dak pu nu kraom ba cheung robas pu jeung ni tha jeung chuan pu nu oi lech kraom ba cheung robas pu jeung damai ao pu ko tang pi keu that nau ba kraom pa nei khan ruk ni tha na da tam ke ne leu plei khao ne khong dunya pu ko min ka chi chap min ka sauk sdai dal chanh bao manu akra ដល់កាលនៅក្នុងទុនយាជួនកាលពួកគាត់ជីវិតភៈជួនកាលពួកគាត់ជាសញ្ញាតជួនកាលពួកគាត់ជាអ្នកធ្វើការជាមួយគ្នាជួនកាលពួកគាត់ជាអ្នកស្គាល់គ្នាដែលអ្នកទៅនោះលើកទឹកចិត្តគាត់លើប្រការអក្រក់ផ្សេងៗហើយគាត់ក៏ចង់ឃើញដែរយិនមុខយិនដែរជំរុញគាត់ពីក្រោយនិយាយថាមនុស្សដឹកនាំគាត់មើលឃើញប៉ុន្តែមានយិនដែរជំរុញគាត់យិនអក្រក់ដែរជំរុញគាត់ក៏សូមមានអឡោះសូឡាឲ្យមើលឃើញអ្នកទាំងនោះហើយយកអ្នកទាំងនោះមកបង្ហាញជាមួយមកគាត់ដើម្បីពួកគាត់ជន់អ្នកទាំងនោះពលិចទៅក្នុងបាតក្រោមនៃឋាននរកប៉ុន្តែគេឃើញថាអ្នកដែលដឹកនាំគេទៅរកផ្លូវអាក្រក់អាឡោះសាឡាបានដាក់ពួកគេនៅក្រោមបាតឋាននរករួចជាស្រេចហើយចឹងកន្លែងនេះគឺបង្ហាញពីការជឿជាក់របស់អ្នកដែលតាមមនុស្សដែលដឹកនាំគេទៅរកផ្លូវអាក្រក់នៅថ្ងៃនោះសោកសៅរបស់ពួកគាត់របស់ព្រះសារីរបស់ពួកគាត់ប៉ុន្តែពួកគាត់មិនអាចកែប្រែអ្វីបានទេពួកអាដាបដែលពួកគាត់ទទួលក៏រសារកំហុសឆ្គងរបស់ពួកគាត់ដែរ إِنَّ الَّذِينَ قَالُوا رَبُّنَا اللَّهُ ثُمَّ اسْتَقَامُوا تَتَنَزَّلُ عَلَيْهِمُ الْمَلَائِكَةُ أَلَّا تَخَافُوا وَلَا تَحْزَنُوا وَأَبْشِرُوا بِالْجَنَّةِ الَّتِي كُنْتُمْ تُوعَدُونَ Allah ប្រាប់ថាពិតណាស់អ្នកទាំងឡាយដែលនិយាយថា Allah គឺជាម្ចាស់របស់ពួកយើងហើយក្រោយមកគាត់ប្រតិបត្តិត្រឹមត្រូវតាមមាគ៌ារបស់ Allahនៅថ្ងៃដែលពួកគាត់ស្លាប់អល់ឡោះប្រាប់ថាតាតនាសលូអាឡៃហ៊ីមុលម៉ាឡាអ៊ីកាមានម៉ាឡាអ៊ីកានឹងចូលមកជួបគាត់អល់ឡាតខាហ្វូវឡាតហ្សានូហើយប្រាប់ដំណឹងរីករាយដល់គាត់ថាចូលពួកអ្នកកុំខ្លាចស្ដីស្លាប់កុំខ្លាចក្រោយពេលអ្នកស្លាប់ហើយកុំបារម្ភលើរឿងរ៉ាវនៅក្នុងទុនយាវ៉ាបស៊ីរូប៊ីលជាន់ណាហើយចូលពួកអ្នករីករាយខាងសួរallati kuntum tu'adun dal puna trake sanya mini tha na da mean iman pat pakat chmua allah nei thngai da puok kot slap keu chi thngai rik riei samrap puok kot malaikat nang pdal lomnang rik riei dal kot op o kot tha kom khai neak bontik tiet keu nang cheing phot pi ti kalain da nei hot ni te rop ti kalain da ngai sruol ti kalain da na aach samrap បានយ៉ាងងាយស្រួលចឹងអ្នកដែលមានអ៊ីម៉ានជាមួយអាឡាហ៍ស៊ុបហានវតាឡាពួកគាត់មិនមានការលំបាកទេនៅពេលស្ព្រៃស្ដាប់មកដល់ដោយសារមានមឡាអ៊ីកាដែលលើកទឹកចិត្តគាត់មានមឡាអ៊ីកាដែលអបអរសាទរគាត់ចឹងបានមនុស្សនៅពេលដែលចិត្តស្លាប់ស្ថានភាពគាត់មានការខុសគ្នាស្ថានភាពអ្នកដែលមានអ៊ីម៉ានជាធម្មតាការស្លាប់របស់ពួកគាត់គឺមានភាពងាយស្រួលចំណែកអ្នកដែលការភៀតគឺការស្លាប់របស់ពួកគាត់គឺមានការឈឺចាប់ខ្លាំងមានការឈឺចាប់ខ្លាំងចឹងនៅពេលដែលគេប្រាប់ដំណឹងនៃស្លេចស្លាប់របស់គាត់អ្នកដែលការភៀតក៏ដឹងថាក្រោយពេលស្លាប់អាដាបចឹងពួកគាត់មិនចង់ស្លាប់ទេចឹងម្លេះការត្រូវកត្រាក់យករស់របស់គាត់ដោយហិង្សាចំណែកអ្នកដែលមានអ៊ីម៉ានគឺម្លេះកាត់អញ្ជើញរស់របស់គាត់ចេញពីខ្លួនប្រាណដោយទន់ភ្លន់ដោយទន់ភ្លន់ទៅកាន់អល់ឡោះសុបហានូតាឡាចែកការជិះចាប់របស់ពួកគាត់គឺតិចការជិះចាប់របស់ពួកគាត់តិចហើយពួកគាត់រីករាយនៅក្នុងអធិបុរសឡាបាវិសាថាមនហាប់បលីកាអល់ឡោះអាហាប់បលឡោះលីកាអ៍វមនការីហាលីកាអល់ឡោះការីអល់ឡោះលីកាអ៍មានថាបុគ្គលណារកគាត់រីករាយចង់ជួបអល់ឡោះសុបហានូតាឡាអល់ឡោះសុបហានូតាឡាក៏រីករាយចង់ជួបគាត់ដែរហើយបុគ្គលណារកគាត់
มันเป็นจัดหนึ่งชีวิตอัลลอฮ์สั่งแล้วอัลลอฮ์ก็มันเป็นจัดหนึ่งการชีวิตก็ได้เป็นอุสบะอุสุนอภิธาผู้ยังต้องอักเนสต์ไปสลับไม่ได้ท่ามนุษย์ธรรมดาไปสลับที่เรื่องธรรมดาบ่มนุษย์ผู้ประกอบบารมีนั่งถ่ายเรื่องเอาไว้ได้การล้างชีวิตก่อนในคราวในเปรย์ก็สลับให้หนึ่งในคราวเปรย์ก็สลับด้วยก็มีการบารมีก็มีการไปคลายก็ได้นบีปราบก็ท่าเนี่ยดาลมีอิมานชีวิตอัลลอฮ์สั่งแล้วคือนบีบารมีลึกแต่ตอนนั้นเด็กแต่ทามีนมาลายคาดมาอพอสาตอก่อนจึงปราบก็ปีเอาไว้แต่ก้อนนั่งตะตัวบ้านคราพีสลับที่ก็สบายดีดีนั่งรุมบ้อนแต่ก้อนนั่งตะตัวจึงก็สบายดีดีขนมคาจะใช้มีดนเดียบพวกก่อนจำได้เนี่ยแต่คาเฟ่จึงนั่งนั่งก็อัลลอฮ์สละดีดีนั่งชิวก่อนได้จำได้เนี่ยแต่คาเฟ่เป็นแต่กีนั่งหลับนั่งในสกีสลับแต่ก้อนเกี่ยวกับมีนก็ได้อาดับแต่ก้อนนั่งชิวก่อนแต่จะก้อนอีกไรจะก้อนมาจังสลับที่ขณะสลับได้คือเตะอาดับคนเงาจึงเนี่ยหนังหายได้ตะบางกิจจตุทัยจีเนี่ยได้มันจังชิวน้องอัลลอฮ์สุบานเถอะได้อัลลอฮ์สุบานก็มันจังชิวก็ได้อัลลอฮ์สุบานก็ขังสมบัติขังสมบัติก็ได้นะฮ์นูอูลียาอุคุมฟิลฮายาติดดุนยาวะฟิลอาคิเราะห์วะละกุมฟีฮามาตัชตะฮีอันฟุซุกุมวะละกุมฟีฮามาตัดดะอูนมลาอิกาตบานยีตะกันนะดะมีอีมานนะเปลก็สลับทาผู้ยิงคือจีเนี่ยกอมปีผู้เนี่ยในครองการอยู่ในครองดุนยาให้นึงในทางอาคิเราะห์ให้สำหรับผู้เนี่ยในขนมทานสูคือตัดตัวบ้านเอาไว้ด้านผู้เนี่ยช่างบ้านให้ผู้เนี่ยก็ตัดตัวบ้านในเอาไว้ด้านผู้เนี่ยสำนองพอไม่ได้ท่าเอาไว้ด้านในอิสลามเอาไว้ด้านเนี่ยอิมานชูบุอัลลอฮ์สำเร็จช่างบ้านในขนมสุรกะอัลลอฮ์สำเร็จคือผู้ก่อนตัดตัวบ้านเอาไว้ด้านผู้ก่อนสำนองพอผู้ก่อนติมตีเกณฑ์ของเราเลยก่อนในขนมสุรกะอัลลอฮ์สำเร็จไม่ได้ท่ารอสำนองพอหรือว่าก่อนตัวบ้านเก็บดอลเอานูซูลัมมินกอฟูริบรอฮีมที่ริสตีดัลอัลลอฮ์สุลัยริบชัมสำหรับเนี่ยดามีนอิมันอัลลอฮ์ที่มิชาดัลผู้เป็นในกาไปโตให้นักการอนัตสลายมพดที่เคยท่าสถานเพียบตั้งปีนี้คือข้อคณีได้สละเรื่องเนี่ยในกาเฟียดอัลลอฮ์สุลัยให้นักดามีนอิมันจุบุอัลลอฮ์สุบฮานุตลาเรื่องเนี่ยในตัวคืออัลซาโตนักการก็สละให้หนึ่งเนี่ยดัลเกี่ยวกับเมียนเกี่ยวกับเรียมได้อาดับในใต้ตะกอดสลับระเบียงทางสู่ดาวจิตติกลายละอ้อภาษาของพอดสำหรับนักดำเนินอิมันให้หนังท่านรู้ดาวจิตติกลายดาวอักระบุพอดสำหรับนักดาวกาเฟตนักดาวไปช่างน้ำอัลลอฮฺสุบฮานาอูตะละเชิงเพลแต่ยังอายเรือบ้านคือเพลแต่ยังรู้ในครั้งตุนยานี่เองปลายปีในขมุกยังปลายแต่การทางสู่ระบบอัลลอฮฺสุบฮานาอูตะละเลยมุ่งเน้นคือติดการท่านรู้ระบบอัลลอฮ์สุลัยอัลลอฮ์ประทานว่าได้น่าหุ่นในจิตใจยึดจึงเอาบางแห่งปลายปีในจิตวิมุขุกิจังปลายแต่ปีนั่นคือจิบะปลายทางสู้ก็จิบะหล่อปลายท่านรู้ก็จิบะหล่อจังวิอัสไลเลยจึงเรื่องระบบบุคคลครบรูปสันมากอดจังโจสุรกาว่าอัลลอฮ์สุลัยคือกอดเตยด้าติดการปลายด้าเนื้อปลายด้าดำร้องเตาสุรกาปัตตาบกอดมันฟอลบีสุรกาอัลลอฮ์สุลัยมันฟอลบิการเรดาการเป็นเชิดไปอัลลอฮ์สุบฮานุตะละคือกอดนักตรีทะเลแต่ขนมเพลย์ในท่านรู้ระบบอัลลอฮ์สุบฮานุตะละสมดุอาบิอัลลอฮ์สุลัยอาบิชูลยึดอัคนีแต่ขนมสุรเกอร์ว่าอัลลอฮ์สุลัยได้รับมาระบบตรงไอสมบิอัลลอฮ์อาบิชีย์ยึดอัคนีอัมพีท่านรู้ระบบตรงสัลลัลลอฮุอะลัยนบีนะมุฮัมมัดวะลาอาลีฮิวะซอฮบีอัจมาอีน